ាទូទៅយើងគ្រប់គ្នាប្រកាសជាថែរក្សាអ្វីដែលសំខាន់សម្រាប់យើងហើយប៉ុន្តែវាមិនមែនមានត្រឹមតែទ្រព្យសម្បត្តិនៅក្នុងផ្ទះតែមួយមុខទេព័ត៌មានផ្ទាល់ខ្លួនរបស់យើងក៏សំខាន់ដូចគ្នាដែរខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រកាសជាធ្លាប់បានលើហើយអំពីការលួចយកគណនីបណ្ដាញទំនាក់ទំនងសង្គមទៅកាន់កាប់និងការយកទំនាក់ទំនងផ្សេងផ្សេងមួយចំនួនដូចជារូបថតសារឬក៏ព័ត៌មានទំនាក់ទំនងជាដើមដូច្នេះបងប្អូនទាំងអស់គ្នាគួរតែធ្វើរឿងមួយចំនួនដើម្បីការពារគណនី Facebook របស់យើងឲ្យកាន់តែមានសុវត្ថិភាពយើងគួរតែបង្កើតលេខសម្ងាត់ដែលមានសមត្ថភាពបំផុតសម្រាប់គណនី Facebook របស់យើងនិយាយទៅជាវាងប្រើលេខសម្ងាត់ណាដែលគេងាយនឹងទាយដឹងឬក៏អ្នកផ្សេងគេស្គាល់ដូចជាថ្ងៃខែឆ្នាំកំណើតលេខទូរស័ព្ទដៃឬក៏ email របស់យើងកាន់តែមានសមត្ថភាពទៀតបងប្អូនទាំងអស់គ្នាអាចបើកកំណត់ប្រព័ន្ធផ្ទៀងផ្ទាត់ពីរជំហានអញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបញ្ចូលលេខសម្ងាត់គណនីរួចខាង Facebook គាត់នឹងផ្ញើលេខកូដសម្ងាត់មកតង់ទៀតមកកាន់ទូរស័ព្ទដៃរបស់យើងឲ្យយើងវាយបញ្ចូលទើបយើងអាចចូលគណនីរបស់យើងបានប៉ុន្តែក្នុងករណីដែល account Facebook របស់អ្នកត្រូវបានគេលួចយកទៅអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់ website www.facebook.com/hack រួចធ្វើតាមជំហាននីមួយៗឲ្យបានត្រឹមត្រូវកុំភ្លេចប្រើប្រាស់ប្រព័ន្ធផ្ទៀងផ្ទាត់សុវត្ថិភាព2តង់ណាដោយការចាក់សោផ្ទះ2តង់អញ្ចឹងឯង